្ញុំសភានិតមានកិត្តិយសសូមឡអនកាយគោរពនឹងជំរាបសួរអស់លោកលោកស្រីនិងអ្នកកញ្ញាប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីសុខសប្បាយកម្ពុជា Talk កិត្តិគោរពលោកនាងកញ្ញាបានជួបជាមួយនឹងភ្ញៀវកិត្តិយសប្រចាំថ្ងៃរបស់យើងដែលលោកអ្នកអាចជួបជាមួយនឹងខ្ញុំបាទនឹងភ្ញៀវកិត្តិយសរយៈពេល5ថ្ងៃពេញក្នុងមួយសប្តាហ៍គឺពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដែលកម្មវិធីយើងគឺចាក់ផ្សាយនៅវេលាម៉ោង 20:45 នាទីដល់ម៉ោង 21:00 អស់លោកសេនាទីមេត្រីភ្ញៀវកិត្តិយសរបស់យើងនៅក្នុងរាត្រីដ៏សែនមនោរម្យនេះគឺជាសិល្បករនីមួយរូបដែលមានរូបសម្បត្តិដ៏ស្រស់សុភានាងកញ្ញាបានជើញទៅក្រៅប្រទេសដើម្បីផ្សព្វផ្សាយដើម្បីចែករំលែកនៅសិល្បៈវប្បធម៌ប្រពៃណីខ្មែររបស់យើងនាងកញ្ញាបានប្រឡូកនៅក្នុងវិស័យសិល្បៈចម្រៀងនាងកញ្ញាគឺជាតារាចម្រៀងខ្មែរមួយរូបដែលបានចេញនៅអាល់ប៊ុមចម្រៀងដោយប្រតិកម្មនៅក្នុងស្រុកមិនតែប៉ុណ្ណោះនាងកញ្ញាមានសមត្ថភាពច្រៀងទាំងបទចម្រៀងជាភាសាជាតិនិងភាសាអន្តរជាតិជាពិសេសគឺភាសាអង់គ្លេសគឺមានភាពល្អប្រសើរច្បាស់លាស់ពីរោះសុទុនដែលពិតជាធ្វើឲ្យលោកនាងកញ្ញាចង់ជ្រាបហើយនឹងចង់ជួបជាមួយនឹងគាត់បាទថាគាត់មានរូបសម្បត្តិស្អាតយ៉ាងណាស្នាមញញឹមបែបណាទឹកដមសម្លេងពីរោះយ៉ាងណាសូមជួបជាមួយនឹងកញ្ញាគង់ចាររដ្ឋាបាទសូមគ្រប់ជំរាបសួរកញ្ញាបាទបាទថ្ងៃនេះរីករាយណាស់ដែលបានជួបនាងកញ្ញានៅ Waffle Orange Cafe អញ្ជើញមកដល់ទីនេះអារម្មណ៍បច្ចៈកាយសប្បាយចិត្តទេចាបច្ចៈចាហើយក៏សប្បាយចិត្តដែលបានជួបបងប្អូនពិធីករចានៅទីនេះក៏ដូចជាបានមកអង្គុយលេងចាញ៉ាំកាហ្វេនៅក្នុងហាង Orange ចាបាទទីឆ្ងាញ់ទីឆ្ងាញ់ពិសាណាសូមជម្រាបជូនទស្សនិកជនរបស់យើងបន្តិចថាតើបទចម្រៀងដែលកញ្ញាច្រៀងគឺមានបទអ្វីខ្លះហើយបទនោះពីរោះយ៉ាងណាទៅដើម្បីអាចជូនដល់ទស្សនិកជនរបស់យើងស្ដាប់មួយឃ្លាពីរទៅណាឥឡូវនេះខ្ញុំក៏សូមលើកយកនៅបទមនុស្សដំបងធ្វើឲ្យខ្ញុំយំជាបទដំបងរបស់នាងខ្ញុំនៅក្នុងផលិតកម្ម Diamond Music ផងដែរបាទបាទអញ្ចឹងទស្សនិកជនស្ដាប់ជាមួយនឹងខ្ញុំបាទដំបងរាប់ជូនណាបាទ3 2 1ទូបីពេលនិងពីបាំងត្រង់ក៏អូនអាចទ្រាំបានព្យាយាមខំប្រឹងទប់ចិត្តឈប់តាមរំខានជូនកលយានទៅជួងនាងថ្មីខ្សែជីវិតជុំរឿងប្រន់បាយស្អាតមានតែរួមស្រីជីវិតហង្បីដូចស្លាប់ក្នុងលោកីចាប់បានបាទអរគុណច្រើនបាទអូហូពិតជាពិរោះណាស់បាទស្នេហាគេថាបែកបាក់រន្ធត់ចិត្តពីអ្វីបាទមិនគួរឆាប់ប្រឡូកក្នុងរឿងស្នេហាពេកនោះទេបាទសូមឲ្យកញ្ញាជួយជម្រាបជូនទស្សនិកជនរបស់យើងបន្តិចថាតើកញ្ញាមានជីវប្រវត្តិយ៉ាងណាដែរបាទដោយសង្ខេបមុនពេលដែលក្លាយមកជាសិល្បករនីដ៏ល្បីឈ្មោះនេះបាទចាជីវប្រវត្តិរបស់នាងខ្ញុំពីដើមឡើយគឺជាអ្នក business ម្នាក់បាទចាហើយបន្ទាប់មកនាងខ្ញុំក៏បានដាក់ពាក្យប្រឡងចាធ្វើជាពិធីការនីនៅឯខេត្តសៀមរាបដែលជាស្រុកកំណើតរបស់នាងខ្ញុំស្រុកកំណើតនៅខេត្តសៀមរាបចាបាទបងប្អូនប្រមាណអ្នក5អ្នកបងកូនទីប្រមាណនាងខ្ញុំកូនទី1កូនទី1ចាមានប្អូន4អ្នកទៀតចាហើយស្រីប្រមាណប្រុសប្រមាណស្រី2ប្រុស3អូស្រី2ប្រុស3បាទហើយបន្ទាប់ពីប្រឡងចូលនៅក្នុងកម្មវិធីទូទាស់មួយនៅខេត្តសៀមរាបហើយប្អូនក៏ចាប់ផ្ដើមបង្ហាញសមត្ថភាពជំនាញសិល្បៈក្នុងការនិយាយតែពេលនោះដឹងតែខ្លួនឯងចេះច្រៀងហើយនៅនាងខ្ញុំដឹងព្រោះនាងខ្ញុំចេះច្រៀងតាំងពីអាយុ5ឆ្នាំតាំងពីអាយុ5ឆ្នាំមានដងមាននិស័យពីកំណើតចាមានដងតាំងពីតូចបាទបាទតែមកដល់ធ្វើកិច្ចការងារជាមួយនឹងសានីទូទាស់មួយក្នុងឋានៈជាពិធីការនេះទៅវិញអញ្ចឹងមិនទាន់សាងក្តីសម័យដែលចង់ខ្លាយជាតារាចម្រៀងពីតូចធ្លាប់គិតថាចង់ខ្លាយជាតារាចម្រៀងល្បីណាចាពីតូចនាងខ្ញុំក៏ធ្លាប់គិតចាថាពេលដែលនាងខ្ញុំពេញរូបពេញរាងនាងខ្ញុំនឹងក្លាយជាតារាចម្រៀងដ៏ល្បីមួយរូបក៏ដូចជាតារាសម្ដែងផងដែរបាទត្រូវហើយកញ្ញាស្អាតអញ្ចឹងហើយអាចសម្ដែងក៏បានច្រៀងក៏បានចេះបង្ហាញម៉ូដទេបង្ហាញម៉ូដប្រហែលជាធ្លាប់បានអាចរៀនទេអត់ដែរធ្លាប់បងប៉ុន្តែមិនអាចជាអាចទៅរួចហើយជាអាចទៅរួចណាបងអូនបានច្រៀងបទចម្រៀងច្រើនបទនៅក្នុងតន្ត្រីកម្មដៃមិនចាបងបងគិតថាដើរមកដល់ចំណុចនេះអូនបានប្រឡូកក្នុងវិស័យសិល្បៈពេញលេងបរិបូរហើយនឹងសម្រាប់នាងខ្ញុំដូចជាមិនទាន់បានពេញលេងមែនទេនេះបងគិតថាទទួលបានជោគជ័យគួរឲ្យកត់សម្គាល់ដែរហើយឬនៅ
ចាបើភាពជោគជ័យគឺនឹងខ្ញុំក៏សង្កល់ភាពជោគជ័យក៏សង្កល់គឺថាបានដោយឆាប់រហ័សហើយថាអញ្ជើញត្រឡប់មកពីសហរដ្ឋអាមេរិកថ្មីថ្មីនឹងទេបានទៅធ្វើកិច្ចការងារខ្លះនៅទីនោះក្រៅពីការច្រៀងហើយនឹងសម្ដែងចានិយាយរួមទៅគឺនឹងខ្ញុំទៅសម្ដែងហើយនឹងច្រៀងតែពីមុខនឹងទេតែពីមុខនឹងទេណារយៈពេលប្រហែលចារយៈពេល3ខែរយៈពេល3ខែពេញនៅទីនោះបានជើញទៅដល់រដ្ឋណាខ្លះដែរនៅសារ៉ាណាបើនិយាយទៅគឺច្រើនរដ្ឋច្រើនរដ្ឋមែនទេចាច្រើនរដ្ឋមែនទេបងប្អូនខ្មែរនៅទីនោះមានការគ្រប់គ្រងច្រើនទេអឺបងប្អូនខ្មែររបស់យើងគឺនៅទីនោះគឺគាត់មានការគ្រប់គ្រងចាតារាសិល្បៈខ្មែររបស់យើងគឺខ្លាំងមែនទែនចាចាអត់តែគាត់ឮថាអូមានតារាសិល្បៈខ្មែរយើងទៅពីប្រទេសខ្មែរទៅគឺគាត់ចាត្បីរវល់ប៉ុណ្ណាក៏គាត់ឆ្លៀតទៅមកចាឆ្លៀតគាត់ផ្ដល់កិត្តិយសណាគ្រប់គ្រងកញ្ញាលើកភាគច្រើនកញ្ញាលើកទៅបទចម្រៀងបែបណាដែរជាមរតកដើមឬក៏ជាបទថ្មីឬក៏ជាបទចម្រៀងភាសាអង់គ្លេសដែលអាចថាបងប្អូនច្រៀងជូនដល់បងប្អូនយើងនៅទីនោះចាភាគច្រើននាងខ្ញុំច្រៀងជាបទបែបលក្ខណៈបទពីដើមបទពីដើមចាបទពីដើមបែបមនុស្សចេតនាក៏ដូចជាចង្វាក់រំតលងសារវ៉ាន់ឡាំឌីរំក្បាច់ឲ្យយើងជាដើមអញ្ចឹងបងបាទបទពីដើមបងប្អូនចូលចិត្តច្រៀងបទរបស់លោកស្រីរស់ស្រីសុធាលោកស្រីប៉ែនរ៉នឬក៏លោកស្រីហ៊ុយមាសឬក៏បាត់បែបណាដែរបងប្អូនអាចច្រៀងបាននេះគាត់ថាពីរោះនិយាយចំទៅនឹងខ្ញុំចូលចិត្តអ្នកស្រីប៉ែនរ៉នក៏ដូចជារស់ស្រីសុធាអូបាទអញ្ចឹងបងប្អូនអាចលើកយកមកច្រៀងខ្លីខ្លីបន្តិចបន្តិចណាឥឡូវបាត់របស់លោកស្រីរស់ស្រីសុធាបាត់អីដែរដែលបងប្អូនពេញចិត្តនេះខ្ញុំសូមលើកយកបាត់ចម្រៀងបាត់ចាកំពុងលូងដួងចិត្តកំពុងលូងដួងចិត្តណាព្រៃរីយំបងប្រានក្លិនក្លាប្រួងរយលើស្ពីជាឋានខណ្ឌចាយស្នើខ្ញុំស្ពីននៃដួងចិនប្រដិតរឿងសងសងរើចាប៉ុណ្ណឹងបានបាទសូមអរគុណច្រើនបាទអូពីរោះណាស់បាទបាទនេះគឺកំពុងលួងដួងចិត្តណាចុះបទចម្រៀងរបស់អ្នកស្រីប៉ែនរ៉នដូចជាបទជីស៊ីក្លូអីចេះហ្នឹងបាទដូចជាអត់ទេបាទខ្ញុំលើកយកបទណានិយាយចំទៅនាងខ្ញុំបកស្រាយថាបទពីដើមគឺมันប្រកាសថាបានគ្រប់បទចាมันបានគ្រប់បទនោះទេគឺថាអាចបានបទខ្លះខ្លះផងដែរចាគ្រាន់ថាពេលខ្លះបទខ្លះថាគាត់ពីដើមខ្លាំងពេកទៅនាងខ្ញុំមិនដែរឮឬក៏នាងខ្ញុំមិនដែរបានហាត់ស្ដាប់ពីមុនមកក៏នាងខ្ញុំមិនដែរជឿបានដែរបងចាលើកលែងតែយើងដូចថាបានស្ដាប់ឬក៏ហាត់មួយថ្ងៃឬពីរថ្ងៃបានអាចជឿកើតចង់ស្ដាប់បទជាភាសាអង់គ្លេសបទណាមួយនាងខ្ញុំឲ្យបកស្រាយ My Heart Will Go On My Heart Will Go On បទកំសត់ទៀតចាកំសត់ព្រោះអីនាងខ្ញុំចូលចិត្តមនុស្សចេតនាបែបច្រើនជាងបទញាក់ចាតែសូមជឿបទ My Heart Will Go On ជូនទស្សនិកជនរបស់យើងបន្តិចចាប៉ុន្តែក៏សូមអធិស្ឋានមុននាងខ្ញុំថាពេលដែលនាងខ្ញុំជឿបទអង់គ្លេសទៅមិនដឹងថាត្រូវអក្សរវិរុទ្ធឬក៏ត្រូវតង់របស់គេនោះទេចាគ្រាន់ថានេះគឺជាការសិល្បៈនៅក្នុងការច្រៀងចានាងខ្ញុំគាត់ថាអ្វីដែលថាអាចជឿទៅរួចនាងខ្ញុំនឹងច្រៀងចាអរគុណចាចឹងសូមដាក់មកឃ្លៀរ3 2 1បាទ Every night in my dream I see youI feel you, that is how I know you. Go on, far across the distance and space between us. You have come to show you. Go on, go on.បាទនេះគឺល្បីល្បាញខ្លាំងណាស់ណាចាហើយបាទចាខ្ញុំនេះខ្ញុំបាត់ចាបរទេសគឺនេះខ្ញុំឆ្លងបាត់នឹងខ្លាំងបាត់នឹងខ្លាំងចាខ្លាំងចាអរគុណកញ្ញាបានទទួលបានបទពិសោធន៍អីខ្លះដែលមិនអាចបំភ្លេចបាននៅពេលដែលទៅរស់នៅលើទឹកដីសហរដ្ឋអាមេរិករយៈពេល3ខែនៅបទពិសោធន៍គឺថានេះខ្ញុំនិយាយរួមទៅគឺថាគឺយើងទៅដល់ទីនោះគឺប្លែកចាប្លែកទាំងក្នុងការរស់នៅទាំងអាកាសធាតុចាទាំងការមហូបអាហារចាការប្រស្រ័យទាក់ទងពិបាកជាងមុនចាប្រស្រ័យទាក់ទងគឺក៏និយាយចំទៅมันខុសគ្នាប្រហែលទេចាគឺថាមានការរាក់ទាក់រារាក់ទាក់
បងប្អូនខ្មែរយើងទីនោះចាបងប្អូនខ្មែរយើងទីនោះគឺថាគាត់មានការរួសរាយរាក់ទាក់ចាគឺថាស្វាគមន៍ពេលដែលឃើញយើងទៅដល់ចាហើយបើអាកាសធាតុគឺថាគឺបងប្អូនខ្មែរយើងគឺគាត់ដឹងហើយគឺនៅទីនោះគឺត្រជាក់ខ្លាំងត្រជាក់ខ្លាំងចាត្រជាក់ថាអាវវិញគឺថាសត្វអារងជាង2 3ជាន់ហ្នឹងមិនតន់ដឹងមិនវល់ល្ងាខ្លាំងបាទកញ្ញាបានស្លៀកសម្លៀកបំពាក់ប្រពៃណីបុរាណខ្មែរយើងហូលប្រមួងអីបង្ហាញបងប្អូនយើងនៅទីនោះតិចចាពេលដែលនាងខ្ញុំទៅសំដែងនៅឯសហរដ្ឋអាមេរិកគឺនាងខ្ញុំបានស្លៀកបែបហូលប្រមួងអាប៉ាក់ចាគឺថានិយាយរួមទៅនាងខ្ញុំស្លៀកអ្វីដែលថាជាប្រពៃណីខ្មែររបស់យើងចាគឺនាងខ្ញុំនឹងយកទៅចែកជូនទៅថាបងប្អូនជាប្រកខ្មែររបស់យើងឲ្យគាត់បានឃើញបានទស្សនាចាឲ្យគាត់ទៅស្គាល់ថាអ្វីដែលជាប្រពៃណីខ្មែររបស់យើងការស្លៀកពាក់ចាដូចជាអាប៉ាក់ពតហូលអីចឹងទៅចាទូរទស្សនិកជនទីមេត្រីថ្ងៃនេះបានស្គាល់កញ្ញាគុងច័ន្ទរដ្ឋាដែលជាតារាចម្រៀងមួយរូបនៅក្នុងព្រឹត្តិការណ៍ Diamond ហើយមានកញ្ញាបានជើញទៅក្រៅប្រទេសក្រៅពីសហរដ្ឋអាមេរិកមានជើញទៅប្រទេសណាទៀតនេះអឺនាងខ្ញុំតបតែបានចេញទៅសំដែងនៅឯសហរដ្ឋអាមេរិកតែមួយទេចាទី1បាទអរគុណច្រើនទូរទស្សនិកជនទីមេត្រីសង្ឃឹមថាឆ្លងកាត់កម្មវិធីសុខសប្បាយកម្ពុជាថោះនីរាត្រីថ្ងៃនេះគឺថាចុងសប្តាហ៍បាទលោកនាងកញ្ញានឹងកាន់តែរំភើបចិត្តហើយជួបជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងដែលថ្ងៃនេះបានស្ដាប់បទចម្រៀងខ្លីៗតែចង់ស្ដាប់បទចម្រៀងពេញរបស់កញ្ញាគង់ច័ន្ទរដ្ឋាអាចបាទជាចម្រៀងនៅព្រឹត្តិការណ៍ Diamond យកស្ដាប់អរគុណកញ្ញានេះគឺ Waffle Orange Cafe ដែលមានកាហ្វេឆ្ងាញ់ពិសាមាននំពុម្ពនៅទីនេះកញ្ញាក៏បានដឹងហើយហើយកញ្ញាអាចយកទីកន្លែងនេះដើម្បីជាកន្លែងដែលយើងជួបជុំមិត្តភ័ក្តិបងប្អូនឬមួយជាការណាត់ជួបទៅជជែកពីរឿងការងារអ្វីផ្សេងៗអរគុណអ្នកកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃជួយចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះជូនពរឲ្យអ្នកកញ្ញាទទួលបាននូវភាពជោគជ័យនៅក្នុងជីវិតហើយសូមផ្ញើកញ្ញាគង់ច័ន្ទរដ្ឋានៅក្នុងបេះដូងមិត្តទ្រុទេសនិកជនទាំងក្នុងនិងក្រៅប្រទេសផងព្រោះថាកញ្ញាបានធ្វើដំណើរទៅដល់សហរដ្ឋអាមេរិកហើយហើយឆាប់ឆាប់អាចនឹងឈានបន្តដំណើរទៅកាន់បណ្ដាប្រទេសមួយចំនួនទៀតដូចជានៅអូស្ត្រាលីបារាំងកាណាដាលាក់និងលាក់ហើយសូមឲ្យមានការលើកទឹកចិត្តនិងគាំទ្រនាងកញ្ញាផងព្រោះថាជាយុវតីនៅរំដួលអង្គរបាទពិតជាស្អាតហើយស្នាមញញឹមបែបនេះសង្ឃឹមថានាងកញ្ញានឹងខ្លាយទៅជាទីចាប់អារម្មណ៍បំផុតរបស់ទស្សនិកជនទាំងអ្នកគាំទ្រទាំងក្នុងក្រៅប្រទេសខ្ញុំបាទសុផានិតនិងកញ្ញាបាទគង់ច័ន្ទរដ្ឋាសូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការសូមកើតមានដល់អស់លោកសេនាកញ្ញាគ្រប់សង្គមគ្រួសារហើយសូមឲ្យការធ្វើដំណើរប្រកបដោយសុខសวัสดิភាពសូមជៀសឲ្យឆ្ងាយពីគ្រឿងញៀនបាទសូមប្រស្រ័យតាក់ទងជាមួយនឹងអំពើល្អអំពើជាកសលបាទហើយសូមឲ្យជួបប្រទះនឹងពុទ្ធពរទាំង4ប្រការយុបនាសកាពលៈកំបីគ្លីងទៀតឡើយយើងខ្ញុំទាំងអស់គ្នាក្រុមការងារសុខសប្បាយកម្ពុជាថោកសូមអរគុណនិងសូមគោរពលាជួបគ្នានៅរាត្រីស្អែកតាមពេលនឹងម៉ោងដដែល